នៅទីបំផុតបៃធ្លីតឡាការបានចេញដីកាឲ្យចាប់ខ្លួនលោកជំទាវបណ្ឌិតលីអ៊ុំអេងក្រោយលោកជំទាវរូបនេះបានដឹងខ្លួនរត់គេចបាត់សង្ស័យបារមីជុំក្រឡង់ជួយទាន់ខេត្តសៀមរាបបើតាមសារព័ត៌មានយើងខ្ញុំទទួលបានសេចក្តីរាយការណ៍បៃធ្លីមួយបានឲ្យដឹងនៅថ្ងៃទី27ខែសីហាឆ្នាំ2024នេះថាស្ងាត់ស្ងាត់កម្លាំងកងរាជវត្តហាត់លើផ្ទៃប្រទេសចុះសហការជាមួយនឹងកម្លាំងកងរាជវត្តហាត់ខេត្តសៀមរាបកាលពីថ្ងៃទី19ខែសីហាឆ្នាំ2024នេះដែលស្ថិតនៅក្នុងបរិយាសៀងណាំភូមិខ្នាសង្កាត់ជ្រាវក្រុងសៀមរាបបានឡោមព័ទ្ធផ្ទះរបស់ជំទាវលីអ៊ុំអេងដើម្បីធ្វើការចាប់ខ្លួនទៅតាមអំណាចដីកាតុលាការខេត្តសៀមរាបដីកាបង្គាប់ឲ្យចាប់ខ្លួនលេខ334ចខសចុះថ្ងៃទី7ខែសីហាឆ្នាំ2024ដែលចុះហត្ថលេខាដោយលោកហេងលៀងត្រីចៅក្រមស៊ើបសួរស្រុកដំបងខេត្តសៀមរាបបង្ហាញថាបានឃើញមាត្រា195និងមាត្រាពាក់ព័ន្ធនៃក្រមនីតិវិធីព្រហ្មទណ្ឌបានឃើញសំណុំរឿងព្រហ្មទណ្ឌ1080ចុះថ្ងៃទី23ខែតុលាឆ្នាំ2023បានឃើញសំណុំរឿងស៊ើបសួរលេខ274ចុះថ្ងៃទី14ខែមីនាឆ្នាំ2024បានឃើញដីកាបញ្ជូនឲ្យឆ្លើយលេខ4670ពសចុះថ្ងៃទី31ខែកក្កដាឆ្នាំ2024និងមតិយោបល់របស់តំណាងអាយកាពាក់ព័ន្ធនឹងជនត្រូវចោតដែលមានឈ្មោះលីអ៊ុំអេងភេទស្រីកើតថ្ងៃទី18ខែធ្នូឆ្នាំ1972ជាជនជាតិខ្មែរដោយមានអាស័យដ្ឋានបច្ចុប្បន្នស្នាក់នៅបរិយាសៀងណាំផ្ទះលេខ17ផ្លូវលេខ1ភូមិខ្នាសង្កាត់ជ្រាវក្រុងនឹងខេត្តសៀមរាបត្រូវបានដាក់ក្រោមការពិនិត្យពីបន្ទប្រើប្រាស់ឯកសារសាធារណៈខ្លែងប្រព្រឹត្តនៅក្រុងនឹងខេត្តសៀមរាបកាលពីអំឡុងខែកុម្ភៈរហូតដល់ខែតុលាឆ្នាំ2022បទល្មើសព្រហ្មទណ្ឌមានចែងនិងកំណត់ឲ្យប្រន្ទាទោសតាមបញ្ញត្តិមាត្រា630នៃក្រមព្រហ្មទណ្ឌដោយយល់ឃើញថាជនត្រូវចោទត្រូវបានចោទប្រកាន់ពីបទមច្ឆំដែលត្រូវប្រន្ទាទោសដាក់ពន្ធនាគារយោងលិខិតលេខ139024ចុះថ្ងៃទី25ខែកក្កដាឆ្នាំ2024របស់កងរាជវត្តហាត់ខេត្តសៀមរាបស្ដីពីការអនុវត្តដីកាបង្គាប់ឲ្យនាំខ្លួនបានបញ្ជាក់ថាកំឡុងជំនាញបានចុះដល់លំនៅឋានជនត្រូវចោតតែរូបពុំឃើញដើម្បីធានាដល់ការស៊ើបសួរឲ្យបានពេញលេញទៅតាមនីតិវិធីច្បាប់គប្បីចេញដីកាបង្គាប់ឲ្យចាប់ខ្លួនជនត្រូវចោតដែលមានឈ្មោះលីអ៊ុំអេងមកបង្ហាញខ្លួនចំពោះមុខចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តសៀមរាបដើម្បីចាត់ការបន្តទៅតាមនីតិវិធីច្បាប់ហើយដូច្នេះចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តសៀមរាបសម្រេចដូចខាងក្រោមទី1បង្ហាញដល់កងកម្លាំងសាធារណៈឲ្យស្រាវជ្រាវរកចាប់និងនាំខ្លួនឈ្មោះលីអ៊ុំអេងភេទស្រីកើតថ្ងៃទី18ខែធ្នូឆ្នាំ1972ទៅក្នុងពន្ធនាគារឬមណ្ឌលឃុំខ្លួន2បង្ហាញដល់ប្រធានពន្ធនាគារឬមណ្ឌលឃុំខ្លួនឲ្យទទួលនិងឃុំខ្លួនបុគ្គលនេះនឹងត្រូវនាំទៅបង្ហាញដល់ចៅក្រមស៊ើបសួរក្នុងរយៈពេលយ៉ាងខ្លីបំផុតប្រសិនបើស្ថិតក្នុងដំណាក់កាលស៊ើបសួរនៅឡើយសមត្ថកិច្ចបានបញ្ជាក់ថាការឡោមព័ទ្ធជាច្រើនម៉ោងនាថ្ងៃទី19ខែសីហាឆ្នាំ2024នោះនៅមិនទាន់ចាប់ខ្លួនលោកស្រីលីអ៊ុំអេងបាននៅឡើយទេដោយកម្លាំងអាវុធហត្ថខាងលើនាំគ្នាឡើងឡានចាក់ចេញដោយមិនមាននរណាដឹងពីមូលហេតុដោយបានបន្សល់ទុកភាពងឿងឆ្ងល់នោះទោះបីជាបែបនេះគេនៅតែរង់ចាំមើលពីវាសនារបស់ជំទាវបណ្ឌិតលីអ៊ុំអេងថាតើអាចរួចផុតពីសំណាញ់ច្បាប់ដែរឬយ៉ាងណា